ខលដុកទ័រធីរ៉ាចាសជំរាបសួរនិងសូមស្វាគមន៍មកកាន់កិច្ចសម្ភាសន៍ Korean Thera Beauty Show បងប្អូនដែលកំពុងតាមដានទស្សនាចាប់បន្តនៅវគ្គទី3នៃកម្មវិធីកំសាន្តពិភពរីករាយរបស់ទូទៅបាយ័នយើងមកជួបជាមួយនឹងខមឆមដុលធីរ៉ាវិញម្ដងហើយពិសេសគឺវត្តមានរបស់លោកស្រីអគ្គនាយិកាផ្ទាល់តែម្ដងដែលលោកស្រីនឹងជម្រាបជូនអំពីគន្លឹះអាចកំបាំងនៅក្នុងការថែរក្សាសម្រស់នៅក្នុងថ្ងៃនេះក៏មានការចូលរួមវត្តមានតារាកញ្ញូផងដែរចាគឺប្អូនស្រីម៉ូណាជម្រាបសួរម៉ូណាសុខសប្បាយអត់សុខបងចាសុខខ្លាំងខ្លាំងហ៎ខ្លាំងខ្លាំងដូចគ្នាចាអញ្ចឹងម៉ូណាបើនិយាយពីរឿងសម្រស់វិញចាដែលពេលដែលយើងទៅអាសាដែលទម្លាប់នៅក្នុងការថែរក្សាស្បែករបស់យើងយ៉ាងដូចនេះដែរចាទៅបើខ្ញុំចូលចិត្តបិទម៉ាស់ចូលចិត្តអីចឹងណាបងចាតែបងនិយាយទៅនិយាយដោយសារការងារលើរវល់ខ្លាំងមានពេលវេលាគ្រប់គ្រាន់ទេថាពេលព្រឹកនិងពេលយប់នៅក្នុងការលាប skin care អត់សូវមានទេបងដោយសារតាយើងថតរឿងចាភាគច្រើនគឺយើងថតពីព្រឹកទៅយប់ពីព្រឹកទៅយប់មកចាអញ្ចឹងឲ្យទៅដល់ផ្ទះគឺយើងអស់ឲ្យដល់បានដល់ផ្ទះគឺយើងទឹកឲ្យកេងហ្មងទឹកឲ្យកេងផងឡើងថតទៀតអញ្ចឹងនៅក្នុងពេលនេះសូមជួបជាមួយនឹងវត្តមានលោកស្រីទាំងអស់គ្នាដូចតទៅចាជំរាបសួរលោកស្រីសួស្វាយសុខសប្បាយ요즘에어저희가하이프가저희 TRA 들어온지한7년에서8년정도되었는데요즘캄보디아에서많은분들이하이프를하시고오시는분들이굉장히많이계십니다저희 TRA 에서꾸준하게하이프로관리하시는분들은전혀문제가없고얼굴모양도굉장히아기처럼많이예뻐졌지만은밖에서잘못케어를받으신다음에볼이굉장히많이파이거나아니면밸런스가완전틀어져서오시는분들이많이계십니다이렇게얼굴을한번문제가되면은좀관리하기까지는좀힘드니까안전하게저희 TRA 에오시는게가장좋은방법인것같습니다ក៏ថានៅមជ្ឈមណ្ឌលថែសាសម្ផស្សធីរ៉ាឥឡូវក៏កំពុងតែពេញនិយមជាមួយនឹងសេវាកម្ម Haifu ចាសសេវាកម្ម Haifu ហ្នឹងក៏ប៉ិតមិនទៅមានទេបងគឺមានយូរហើយតាំងពីប្រហែលជាខ្ទង់6 7ឆ្នាំមុនដែលយើងធ្វើជាប្រចាំជួនអតិជនហើយក៏មានការពេញចិត្តច្រើនដែរជាមួយនឹងសេវាកម្មនេះហើយដូចជាជាក់ស្ដែងជាមួយអតិជនមួយចំនួនក៏គាត់បានធ្វើសេវាកម្ម Haifu ដែរនៅខាងក្រៅការ design ឬក៏ការធ្វើសេវាកម្ម high food នៅខាងក្រៅពេលខ្លះគឺអ្នកជំនាញគាត់អត់សូវច្បាស់លាស់ការប្រើប្រាស់ម៉ាស៊ីនឬក៏ការ design អត់ច្បាស់លាស់ធ្វើឲ្យធ្វើរបស់គាត់រៀងផតឬក៏រៀងផតរៀងខ្លាំងដែរចាចាផតឡើងចំបងចាចំបងគេលោកជួនកាគាត់ឲ្យគេធ្វើខ្លាំងឯងមកទៅគាត់ជួនកាអីដែរគាត់ចង់បានឲ្យ slim ខ្លាំងពេកចាព្រោះនៅខាងក្រៅតាមតែអតិជនគាត់និយាយកន្លែងខ្លះគឺគាត់រត់ shot បងគាត់ shot យកចាបើនៅខាងមជ្ឈមណ្ឌលយើងគឺយើងអត់រត់ shot ទេគឺយើង design យើងមើលតាមទម្រង់មុខរបស់ភ្ញៀវជាក់ស្ដែងអញ្ចឹងគឺលោកស្រីគាត់ reflect ទៅតាមទម្រង់មុខរបស់ភ្ញៀវអញ្ចឹងគឺអត់មានបញ្ហាឯងដោយភ្ញៀវមួយចំនួនទេគាត់ធ្វើសេវាកម្មនៅខាងក្រៅអត់ផត់ប៉ុន្តែមុខគាត់ក៏រៀងល្អៀងអត់ស្មើគ្នាក៏មានដែរអញ្ចឹងចំពោះសេវាកម្ម Haifu នោះក៏មានបញ្ហាច្រើនដែរអញ្ចឹងបើសិនជាបងប្អូនថាចង់ទទួលសេវាកម្មណាដែលមានទំនុកចិត្តហើយមានភាពច្បាស់លាស់គឺអាចអញ្ជើញមកខាងមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរ៉ាហើយលោកស្រីគាត់នឹងជម្រាបជូនទៅតាមស្ថានភាពឬក៏ទៅតាមទម្រង់មុខរបស់បងប្អូនជាក់ស្ដែងដែរចា៎ចា៎អញ្ចឹងបងប្អូនទាំងអស់គ្នាដែលចង់ធ្វើសេវាកម្ម Haifu ឬក៏សេវាកម្មផ្សេងៗទៀតបងប្អូនអាចអញ្ជើញមកធីរ៉ាបានចា៎ដើម្បីចា៎ការពិភាក្សាដើម្បីទទួលបាននូវទំនុកចិត្តហើយក៏ដូចជាចា៎ទឹកដៃរបស់លោកស្រីនៅក្នុងការធ្វើសេវាកម្មជូនតែដងចាគឺច្បាស់លាស់ហើយជំនាញចាបងនិយាយទៅគឺគាត់ខ្លាំងហ្មងនៅធីរ៉ាចាអរគុណច្រើនឥឡូវនេះផងដែរក៏ចូលដល់ប្រធានបទចាផ្នែកសម្រាប់តែម្ដងចាគឺនិយាយអំពីការបំបត្តិភាពខ្វះខាតនៅលើផ្ទៃមុខចានិយាយរឿងមុខឥឡូវយើងចូលផ្ទៃមុខដូចគ្នាដោយសារតែពេលខ្លះបងប្អូនទាំងអស់គ្នាយើងតែងតែឃើញចាំអ្នកណាមួយដែលគាត់ស្អាតជាងយើងតែងតែសរសើរគាត់ថាស្អាតម្លេះស្អាតណាស់មុខគឺស្អាតអត់ច្រឡោះទេប៉ុន្តែបុគ្គលរបស់គាត់ផ្ទាល់ខ្លួនឯងផ្ទាល់គឺគាត់នៅតែមិនពេញចិត្តទេគាត់តែងតែនៅមានកូនចិត្តមួយថាគាត់មុខគាត់ស្ទើរនេះស្ទើរនោះខ្វះនេះខ្វះនោះចាអញ្ចឹងត្រង់ចំណុចមួយដែលចង់លើកយកមកនិយាយហ្នឹងគឺសម្រាប់បងប្អូនដែលគាត់មានបញ្ហានៅក្រោមភ្នែករបស់គាត់គឺមានបញ្ហាដកខ្មៅចាអញ្ចឹងតើគាត់គួរបំបត្តិដោយវិធីណាចាអេផាចងអាយតែយោតទៅ가장많이신경쓰이는분은이눈밑인데요눈밑에다크서클이자티가있으면은지저분해보이면서눈도예뻐보이지않고늙어보이는인상을만들수가있습니다눈밑이살짝생긴애교살과함께핑크빛으로반짝반짝해보인다면한5년은더어려워볼수가있는데요저희 TRA 에서권해드리는피터레스코 BB 크림으로이렇게삼각형모양으로살살살살발라주시면은자연스러운느낌과함께럭셔리프팅의효과도기대할수가있습니다특별히피터레스코 BB 같은경우에눈밑에서시작하눈밑바로밑에서시작하지마시고요천
천천히 얇게 눈 전체에 간격을 두고 커버를 하신 다음에는 스마크니로 해서 전혀 주름이라든지 다크서클이 보이지 않습니다. ក៏ថាតើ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 
cream จ้ะ ព្រោះថា ផលិតផល BB cream នឹងវារៀងសាច់វារៀងពណ៌ផ្កាឈូកបងអញ្ចឹងពេលលេងលាបទៅល្អហើយការលាបគឺយើងទុកកម្លាតពីផ្នែករបស់យើងនឹងមិនតិចកម្លាតដល់ខាងក្រោមផ្នែកពេកហើយយើងលាបទីលក្ខណៈត្រីកោនចា៎រៀង 3 ឈុំចា៎អញ្ចឹងយើងលាបទៅឲ្យស្មើគ្នាទៅឃើញថាផ្នែករបស់យើងរៀង មើលទៅឃើញភ្លឺរលោងស្អាតហើយមួយទៀតប្រសិទ្ធភាពបាត់ BB cream នេះគឺជួយឲ្យបិទបាំងស្នាមបំបាត់ស្នាមឲ្យខ្មៅខ្មៅដូចជាជ្រួញឬក៏កន្លែងដាក់ក្រុមផ្នែករបស់គាត់នឹងបានល្អជួយបន្តឲ្យមើលទៅឃើញរាងភ្លឺដែរអញ្ចឹងតែក្រុមផ្នែករបស់យើងរាងភ្លឺមើលទៅឃើញផ្ទៃមុខរបស់យើងមកតួផ្ទៃមុខហ្នឹងគឺថាស្រស់ស្អាតខ្លាំងផងដែរចាចាអញ្ចឹងបច្ចេកទេសគឺយើងគាត់ថែមជាមួយនឹងចា BB cream បន្តិចចាអរគុណច្រើនចាអញ្ចឹងសំដួលបន្តពីមុនណាវិញចាអញ្ចឹងស្ថាបអបសិនជាថ្ពងឲ្យយើងស្ងួតហើយមើលទៅដូចមានជ្រួញតិចតិចទាំងដែរទម្រង់មុខយើងស្អាតទេតើយើងធ្វើម៉េចដើម្បីឲ្យឃើញថ្ពងឲ្យយើងនឹងភ្លឺស្រស់ស្អាតអញ្ចឹងណាតែផងសោះ ស្ទេពូរីខ្លាំងជាមួយ가지시는분들이많이계시네 반짝이고 글로시한 볼은 얼굴 전체의 볼륨감을 만들 수가 있고요. 그다음에 귀여운 인상을 만들 수가 있기 때문에 이 부분 같은 기초 제품을 충분하게 발라주시는 게 좋습니다. 저희 티알에서 권해드린 청비아 크림으로 볼 전체를 꼼꼼하게 발라주신 다음에 그다음에 인중 부분도 한 번 더 발라주시면 반짝이는 피부와 함께 어려보이는 인상을 만들 수가 있는데요. 중요한 포인트는 유분으로 만든 제품이 아니라 수분으로 만든 제품을 발라주시는 게 좋습니다. 피부를 반짝이게 할 수 있는 청비아 크림 바르신 후에 조금 아까 말씀드린 것처럼 피토레스코 BB를 한 번 더 발라주신다면 볼이 하루 종일 반짝이면서 주름 없는 깨끗한 피부를 만들 수가 있습니다. តើតើជាមួយនឹងថាស្បែកយើងរៀនស្ងួតនៅកន្លែងថ្ពាល់ក៏បើកន្លែងថ្ពាល់របស់យើងក៏ជាចំណុចមួយដែលតាក់ទាញផងដែរបើសិនជាថ្ពាល់របស់យើងមើលទៅឃើញរាងក្លូស្អាតមើលទៅផ្ទៃមុខយើងតងមូលក៏មានភាពតាក់ទាញស្រស់ស្អាតផងដែរអញ្ចឹងដើម្បីទទួលបានថ្ពាល់របស់យើងរាងស្អាតមើលទៅក្លូគឺទីមួយគឺយើងគួរតែលាបផលិតផល Basic Skin Care យើងឲ្យបានត្រឹមត្រូវហើយគឺខាងមជ្ឈមណ្ឌលថែរក្សាសុខភាពផងដែរយើងណែនាំឲ្យគាត់ប្រើជាប្រភេទឆុតប៊ីហ្វាក្រីមចា៎ឆុតប៊ីហ្វាក្រីមនោះគឺយើងលាប ពេញផ្ទៃមុខហើយគឺអាចដាក់ថែមបន្តិចតិចទៀតនៅកន្លែងថ្ពាល់ក៏ដូចជានៅកន្លែងខាងលើប្រព័ន្ធរបស់យើងនេះបន្តិចទៅដើម្បីមើលទៅឃើញមានភ្លឺស្អាតស្អាតហ្នឹងបងហើយឆុតប៊ីហ្វាក្រីមហ្នឹងគឺពេលដែលយើងប្រើហើយគឺជួយបន្តិចមុខរបស់យើងដែរអញ្ចឹងមើលទៅឃើញផ្ទៃមុខរបស់យើងគឺស្មូតអញ្ចឹងយើងបន្ថែមបន្តិចតិចនៅចំណុចដែលសំខាន់ចា៎ហើយការប្រើប្រាស់ផលិតផលនេះ កន្លែងដែលថារឿងភ័ញភ័ញហ្នឹងគឺយើងកុំប្រើផលិតផលដែលវាមានសារធាតុប្រេងច្រើនអញ្ចឹងយើងគួរតែជ្រើសរើសផលិតផលដែលវាមានសារធាតុសំណើមច្រើនជាទូទៅនៅពេលដែលយើងប្រើប្រាស់ផលិតផលដែលមានសារធាតុសំណើមច្រើនគឺផ្ទៃមុខរបស់យើងពេញមួយថ្ងៃហ្នឹងមើលទៅឃើញមានភាពស្រស់ស្អាតដូចយើងក៏ទៅតែងូតទឹកហើយទៅមេកអាប់ហើយថ្មីថ្មីអញ្ចឹងគឺថែរក្សាផ្ទៃមុខរបស់យើងបានភ្លឺស្អាតរយៈពេលពេញមួយថ្ងៃហើយជាមួយគ្នា ការប្រើឆុនប៊ីហ្វាក្រីមនឹងហើយដោយខាងលោកស្រីគាត់ណែនាំឲ្យយើងប្រើភីតូរីស្កូ BB ក្រីមបន្ថែមពីលើទៀតនឹងជួយបង្កើនសម្រស់របស់គាត់កាន់តែស្រស់ស្អាតថែមទៀតដែរចាចាបងនិយាយទៅគឺតិចតិចនៅក្នុងការរក្សាសម្រស់ផ្ទៃមុខរបស់យើងចាពេញមួយថ្ងៃគឺមើលទៅក្លូវាចែងចាំងវាចាលក្ខណៈវាមានសំណើមចិនតិចចាចាអញ្ចឹងមួយទៀតសម្រាប់បងប្អូនដែលគាត់នៅមានចំណុចខ្វះខាតមួយទៀតដែលស្អាតវិញតែគាត់គិតថាផ្នែករបស់គាត់រៀងទូចតើមានវិធីសាស្ត្រយ៉ាងណាដើម្បីឆ្នៃឲ្យផ្នែករបស់គាត់មើលទៅចាកើតថារៀង
화장을 원하시는 분들 굉장히 많이 계시는데요. 눈이 작아서 아이라인도 길게 그리고 두껍게 그리고 또 마스카라를 칠해도 눈이 워낙 작으신 분들이 많이 계시잖아요. 이런 분들 같은 경우에는 수술을 할 수가 없으니까 저희 티아라에 오셔서 속눈썹 연장을 하시는 게 좋습니다. 속눈썹 연장 같은 경우 저희 티아라에서 가장 많은 분들이 좋아하시는 프로그램 중에 하나인데요. 눈 모양도 굉장히 커지고 그 다음에 약간 깊이 있는 눈으로 바뀌기 때문에 마치 렌즈를 낀 것 같이 아주 예쁜 눈으로 만들어 드릴 수가 있습니다. 가장 중요한 거는 저희는 모두 병원 제품이기 때문에 임산부도 사용할 수가 있고요. 나이가 어리신 분들이 사용하셔도 전혀 문제가 없는데요. 저 같은 경우에 거의 10년째 매일 눈썹을 붙이고 있는데 제 눈썹도 전혀 문제가 없고요. 눈에도 전혀 지장이 없으니까 안전하게 저희 티아라에서 관리하시기 바랍니다. ก็แท้จังปูบ้องๆยิงเพชรานปัจจุบันคือยิงโจจัดปราการแบบลักษณะธรรมชาติธรรมชาติจ้ะให้ปบ่าจังเก้คือบ้องๆได้គាត់มีภ្នែកเด้งตุ้ยๆจังគាត់ព្យាយាមគូអាយไลน์រៀងវែងហើយខំប្រឹងដាក់ម៉ាស្ការ៉ាបន្ថែមដើម្បីធ្វើឲ្យភ្នែកគាត់មើលទៅឃើញរៀងធំប៉ុន្តែការលាបម៉ាស្ការ៉ាឬក៏ដាក់ អាយไลเนอร์រៀងធំហ្នឹងក៏មិនសូវជាបានផលប្រមាណដែរមើលទៅអ្នកខ្លះគឺពេលលាប mascara ឬក៏ដាក់ไอเลนเนอร์ឲ្យមើលទៅកាន់តែទូចថែមទៀតផងដែរចា៎អញ្ចឹងអាចជួយមកខាងមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីតាឲ្យអាចជ្រើសរើសសេវាកម្មមួយដែលកំពុងតែពេញនិយមនៅមជ្ឈមណ្ឌលយើងមួយដែរគឺការតហុំភ្នែកចា៎ការតហុំភ្នែកនៅមជ្ឈមណ្ឌលយើងគឺយើងមានជាប្រភេទសរសៃហុំភ្នែកចា៎បងគឺខាងខងក្រែងគោដែលយើងត្រូវតជាមួយនឹងហុំភ្នែករបស់យើងហ្នឹងគឺរៀងខ្រះដល់ពេលខាងចុងគឺរៀងស្ដើងអញ្ចឹងដល់ពេល
រៀងច្បាស់ហើយធំហើយមួយទៀតទម្រង់ផ្នែករបស់យើងក៏មើលទៅរៀងធំផងដែរចាគឺស្រស់ស្អាតហើយតាក់ទងជាមួយនឹងឧបករណ៍ឬក៏កាវដែលយើងប្រើជាមួយនឹងការតោងផ្នែកហ្នឹងគឺសុទ្ធតែជាផលិតផលដែលនាំចេញចូលពីមន្ទីរពេទ្យចាអញ្ចឹងគឺអត់មានផលប៉ះពាល់ដល់សុខភាពផ្នែករបស់គាត់ទេហើយអ្នកដែលគាត់មានអាយុរៀងច្រើនក៏អាចដាក់បានដែរហើយដូចជាស្ដែងដោយលោកស្រីអញ្ចឹងគឺគាត់ធ្វើការតោងផ្នែកហ្នឹងចូល10ឆ្នាំហើយចាចាលោកស្រីដែរមាន remove ចេញទាំងអស់ឬក៏ refill រហូតជួនកាល refill មួយខែមួយដងចេញហើយស្វែងជួនកាលមួយខែកន្លះអត់មានពេលមួយខែកន្លះចាអត់មានបញ្ហាមួយខែកន្លះចាចា그런데이제촬영하게되거나이렇게되면은아무래도조금한달반정도되면새롭게다시다는게좋습니다근데사실ពេលខ្លះយើងត្រូវមានកម្មវិធីថតមានអីបងចឹងដូចជាមួយខែកន្លះគាត់ធ្វើការតសារថ្មីចាដើម្បីមើលទៅវាសារថ្មីឡើងវិញដែរចឹងបងហេចាក៏ដូចជាអ៊ីក같은경우에는워낙관리를잘하기때문에오랫동안유지하는데저는좀덜렁거리는성격이라그냥샤워할때도계속그렇게해서문제가좀많이생기는데그래도오래가는편입니다네ដោយក៏ថាដោយប្អូនសិស្សរបស់គាត់គាត់ប្រកែថៃអបងអញ្ចឹងពេលដែលគាត់មិនទឹងគាត់ព្យាយាមបានកុំឲ្យត្រូវរោងផ្នែកគាត់ខ្លាំងពេកអញ្ចឹងគឺបានយូរចាអត់ញីផ្នែកបើតែបើដោយលោកស្រីពេលខ្លះគាត់អត់សូវចាំងួតយោចាងួតយោងួតយោទៅខ្លះត្រូវញីញីអញ្ចឹងបងអញ្ចឹងអាចរៀងបានការថែសាររបស់គាត់រៀងខ្លីជាងប្អូនស្រីប៉ុន្តែនៅតែបានរៀងយូរដែរពេលរៀងយូរដែរហើយចំណុចពិសេសរបស់ហុំផ្នែកនៅខាងមជ្ឈមណ្ឌលថែសារសុខភាពធីរាគឺអត់ធ្ងន់ទេគឺស្រាពេលយើងដាក់តោងផ្នែកហ្នឹងអត់ធ្ងន់ដូចយើងបិទហុំផ្នែកជាបងគឺស្រាលហើយលក្ខណៈធម្មតាចាដូចលោកស្រីនៅក្នុងសូនេះលោកស្រីមានពាក្យតោណាចាងាយស្រួលមែនតើ저는이게눈썹을살짝그다음에타임한다음에요지금메이크업하는친구가아주얇은눈썹을한번더붙여줬거든요평상시때는붙이지않고촬영할때는워낙닛대가예쁘기때문에닛대한테지면안돼서제가눈썹을붙이고나옵니다그냥빼감티텀장룩사이꽃닭메이크업ខ្លះខ្លះមកហើយដាក់រុំផ្នែកដែរបងតែគាត់ថាយកអាស្រាលបំផុតចាស្ដើងបំផុតដោយសារបងនីតាស្អាតចឹងនិយាយទៅសម្រាប់លោកស្រីគឺសម្រាប់ការតែងខ្លួនឡើងសូវផ្សេងហើយសម្រាប់ធម្មតានៅពេលដែលគាត់នៅធីរ៉ាគឺគាត់អត់មានចាអត់មាន make up ទេគាត់គាត់មានជាមួយនឹង skin care របស់គាត់ហើយក៏ដូចជាពណ៌ភ្លឺភ្លឺស្បែកគាត់ដោយសារស្បែកស្អាតស្រាប់ហើយក៏ដូចជាគាត់មានរោមភ្នែកហ្នឹងគឺគាត់តស្រាប់ទៅពេលអញ្ចឹងទៅបងប្អូនមកចាំគឺនៅពេលដែលឃើញគាត់នៅខាងក្រៅក៏គាត់ស្អាតដូចគ្នាដែរចាអញ្ចឹងហើយបានស្អាតគ្រប់ពេលសម្រាប់ពេលគេចាគេក៏ស្អាតដែរចាអញ្ចឹងនេះគឺជាមជ្ឈបាយដែលបងប្អូនទាំងអស់គ្នាចាពិសេសគឺសុភមនារីដែលគាត់ចង់ការធ្វើយ៉ាងណាដើម្បីឲ្យកៅថារោមភ្នែករបស់គាត់រៀងធំជាងមុនសម្រាប់បងប្អូនដែលភ្នែករៀងទូចទូចអញ្ចឹងគឺងាយស្រួលខ្លាំងមែនតើយើងប្រើប្រាស់ជាមួយនឹងបច្ចេកកតេសតិចនិចតិចតួចតែធ្វើយើងស្រស់ស្អាតដល់ពុំចាំបាច់ធ្វើការវះកាត់ផងដែរចាអញ្ចឹងក៏មានជាមួយនឹងសំណួរពីរសំណួរទៀតនៅវគ្គក្រោយយើងខ្ញុំសូមសម្រាប់បន្តិចសិន
ស្រីនៃកញ្ញាត្រឡប់មកជួបគ្នាជាបន្តទៀតនៅក្នុងកិច្ចសម្ភារ Korean Thera Beauty Show ចាអញ្ចឹងតាក់ទងជាមួយនឹងចាការបំបត្តិនៅចំណុចខ្វះខាតតិចតួចនៅលើផ្ទៃមុខរបស់យើងឥឡូវចូលដល់មួយចំណុចទៀតដែលបងប្អូនដែលគាត់មានបញ្ហាចាស្បែកមុខរបស់គាត់មានស្នាមច្រើនច្រើនអញ្ចឹងតើគាត់គួរធ្វើការថែទាំយ៉ាងដូចម្តេចដែរចា People in the 요즘 자국이나 구멍은 아무리 화장을 해도 점점 더 크게 보일 수가 있고요. 사람들 눈에 띄기 때문에 본인이 받는 스트레스가 굉장히 큽니다. 여드름 구멍이나 자국은 잘못 관리를 하게 되면 오히려 더 문제가 될 수가 있기 때문에 여러분들 편안하게 케어할 수 있는 그런 제품으로 관리하시는 게 좋은데요. 저희 TR 에서 권해드린 스티바는 모공 관리라든지 아니면 잡티라든지 아니면 흉터 같은 것들을 굉장히 깨끗하게 관리할 수가 있습니다. 재생 성분으로 만들어져있기때문에리프팅에도많은도움을줄수가있어서평상시때꾸준하게스티바로관리하시는게좋은데요이렇게구멍이크신분들모공이크신분들같은경우에매트한제품보다는수분으로만들어진제품을사용하시는게하루종일자국이나구멍이잘보이지않는방법입니다គាត់តែជាទូទៅតែស្បែកបើយើងមានស្នាមមុនណាបងអ្នកខ្លះគឺគាត់ព្យាយាម make up ឲ្យរាងក្រាស់ក្រាស់ដើម្បីបិទបាំងស្នាមប៉ុន្តែបើយើង make up ឲ្យប៉ុន្តែពេលដែលអ្នកដតីគាត់មើលមកនៅតែមើលទៅអត់សូវមានភាពស្រស់ស្អាតទេអញ្ចឹងដោយសារមានបញ្ហាស្នាមមុនហ្នឹងក៏អតិជនមួយចំនួនគាត់មានបញ្ហា stress ច្រើនដែរអញ្ចឹងដើម្បីថែរក្សាឬក៏ការព្យាបាលបញ្ហាស្នាមមុនឬក៏ផ្លែឬក៏ស្នាមអុចខ្មៅខ្មៅដែលមាននៅលើផ្ទៃមុខរបស់យើងនោះខាងមជ្ឈមណ្ឌលថែរក្សាសុខភាពធីរ៉ាគឺយើងណែនាំជាសេវាកម្មមួយដែលងាយជាប្រភេទផលិតផលឯងបងយើងអាចប្រើថែរក្សានៅផ្ទះបានខ្លួនឯងគឺស្ទីបាយចា៎ព្រោះថាស្ទីបាយនេះគឺជាប្រភេទផលិតផលមួយដែលល្អនៅក្នុងហ្នឹងគឺមានជាសារធាតុជួយបដោះកោសិកាស្បែកថ្មីមកទៀតណាបងអញ្ចឹងជួយទាំងបញ្ហាស្នាមដោយសារមុនទាំងបញ្ហាស្នាមអុចខ្មៅខ្មៅទាំងជួមឬក៏អ្នកដែលគាត់មានរាងផ្លែក៏អាចជួយបានច្រើនដែរហើយចំពោះជួយផ្ចិតរំយោបានច្រើនផងដែរហើយជួយអសទៀតអញ្ចឹងចំពោះអ្នកដែលគាត់មានបញ្ហាបែបហ្នឹងគឺគ្រាន់តែជ្រើសរើសការប្រើស្ទីបាយនេះជាប្រចាំនឹងទទួលបានប្រសិទ្ធភាពកាន់តែខ្ពស់ហើយជួយកាត់បន្ថយបានច្រើនអញ្ចឹងដល់ពេលក្រោយទៅយើងអាចមានទំនុកចិត្តដោយការ make up រាងស្អាតស្អាតវិញបានដែរចាអរគុណច្រើនចាអញ្ចឹងសំណួរចុងបញ្ចប់តែម្ដងពីមុនណាចាចាស់អ្នកដែលគាត់មានផ្ទៃមុខធំជាងអ្នកដតីគាត់ធ្វើមិនទៅល្អទៅមុខទូចឹងណា요즘에는굉장히작은얼굴을원하시는분굉장히많이계신데예전에는약간긴얼굴을원했다면요즘정말작고 V 라인을원하시는분들이많이계시는데요특히한국에서좋아하는강아지인상그치카이같은스타일을좋아하는분들이굉장히많이계십니다이렇게귀여운얼굴은누구나관심을많이갖고있고요어떤옷을입어도옷맵시도나고어떤머리의스타일을해도굉장히잘어울리는얼굴이기때문에평상시관심을많이갖고케어를받으러오시는분들이굉장히많이계십니다요즘저희 TR 에서페니움으로하는관리는리퍼보이와함께스템셀케어있는데요이렇게지금라인이요부분에목과라인이붙어있잖아요이부분을지방을없애고리프팅을시키면굉장히얼굴에많은변화가일어나고손님들이한쪽하시고난다음에한쪽넘어갈때플라이룬몰래이런말씀많이하시거든요굉장히많이좋아할정도로멍이나붓기없는케어니까여러분들오셔서케어받으시기바랍니다그렇다좀보បច្ចុប្បន្នស្ថានភាពទម្រង់មុខចាពីមុនគឺគេចូលចិត្តទម្រង់មុខរាងវែងប៉ុន្តែបច្ចុប្បន្នគឺគេចូលចិត្តទម្រង់មុខរាងខ្លីដូចជានៅខាងប្រទេសកូរ៉េគឺគេចូលចិត្តទម្រង់មុខដូចកូនឆ្កែតាមព្រោះថាជាទម្រង់មុខតូចហើយភ្នែកមើលទៅកលាំងធំស្អាតចាលក្ខណៈខ្ជូតស្អាតអញ្ចឹងចំពោះអ្នកដែលគាត់មានបញ្ហាមុខរាងធំអញ្ចឹងគឺយើងមើលទៅបើសិនជាយើងប្រៀបធៀបជាមួយនឹងអ្នកដតីមើលទៅឃើញថារាងចំណាស់ជាងអ្នកដតីអញ្ចឹងគឺទៅអត់ស្អាតទេអញ្ចឹងយើងអាចធ្វើការកែប្រែបានពីទម្រង់មុខដែលធំមកជាទម្រង់មុខដែលតូចព្រោះថាទម្រង់មុខដែលធំពេលដែលកលែងចង្ការបស់យើងនេះហើយនឹងករបស់យើងគឺមើលទៅជាប់គ្នាបងអញ្ចឹងមើលទៅឃើញអត់ស្លាស់អញ្ចឹងដូចគាត់ជម្រាបជូនបងអូនស្រីមិញដែរគឺសេវាកម្មដែលខាងយើងធ្វើជូននោះគឺ Lipovie ហើយនិង Stem Cell ចា៎ Lipovie ហ្នឹងគឺយើងជួយរំលាយជាតិខ្លាញ់ដែលមានច្រើននៅលើផ្ទៃមុខរបស់គាត់ដូចជានៅខាងក្រោមក្រុមតិចឬក៏កលែងគុំតិចអីផ្សេងផ្សេងគឺយើងអាចជួយបានហើយនឹង stem cell ជួយកលែងដែលរៀងមើលទៅរៀងជាប់ជាមួយនឹងកបរបស់យើងនោះគឺជាលើកឡើងដូចអតិជនគាត់ធ្វើអញ្ចឹងធ្វើឲ្យមកខានអញ្ចឹងគឺលោកស្រីឲ្យគាត់ឆ្លុះកញ្ចក់មើលឬក៏ងើបអង្គុយមកដល់ពេលគាត់ឆ្លុះកញ្ចក់មើលឲ្យគាត់ថាអូយប្លែកលឿនមែនចាប្លែកលឿនម្ល៉េះប្លែកលឿនម្ល៉េះចាព្រោះជាសេវាកម្មមួយដែលល្អដែរនិយាយទៅអាចថាពីភ្លាមភ្លាមនឹងតែម្ដងបងឬក៏សេវាកម្មលីព្រួយអាចថា2ម៉ោងក្រោយចា៎ហើយធ្វើហើយធ្វើមកខាងទៀតហើយទាំងសងខាងទៅឃើញថាផ្លែច្រើនហើយអតិជនភិកច្រើនគឺគាត់តែតែលើមេដៃជូនទៅសារជានិច្ចហើយលោកស្រីជាក់ស្ដែងគឺគាត់តែងតាម
មានស្ទាយមួយទៀតបងជាការ design របស់គាត់គឺលឿនណាបងពេលខ្លះខ្ញុំអ្នកបកប្រែគឺអត់តាមអត់តនគាត់ណាចាការ design របស់គាត់លឿនណាហើយប្លែកនិយាយទៅលក្ខណៈថ្មីថ្មីរហូតការ design របស់គាត់ហើយstem cell អញ្ចឹងគឺថាភ្ញៀវគាត់និយមច្រើនដែរចាចាល្អមែនទែននៅសាតនៅធីរ៉ាក្រុមសេវាកម្មទាំងអស់គឺសតែយកចិត្តទុកដាក់ចាពីលោកស្រីផ្ទាល់តែម្ដងនៅក្នុងការធ្វើជូនដល់ភ្ញៀវហើយចាទី1ផលិតផលល្អចាដែលសាតែផលិតផលដែលលោកស្រីនាំយកមកចាផ្ដល់ជូននៅក្នុងធីរ៉ាបំរើជូននៅក្នុងធីរ៉ាគឺសតែជាផលិតផលមន្ទីរពេទ្យហើយប្រើនៅក្នុងស្រុកខ្មែររបស់យើងត្រូវជាមួយអាកាសធាតុស្បែករបស់ប្រជាជនកម្ពុជារបស់យើងទី2ទៀតចាជាមួយនឹងម៉ាស៊ីនចាសេវាកម្មគឺថ្មីលឿនលឿនថ្មីហើយល្អទំនើបចាគេហៅថា version ចុងក្រោយចា the latest version ហ្នឹងចឹងហើយបានជាធ្វើទៅឆាប់ទទួលបានផលលឿនលឿនតែម្ដងចាអរគុណចាលោកស្រីមានពាក្យពេចន៍យ៉ាងណាដែរចានេះជួយ Tiara usually 한번씩 오시는 분들 굉장히 많이 계신데 이런 분들 같은 경우에는 Tiara 직원하시고 싶다는 분들이 많이 정도로 Tiara 를 사랑하시는 분들이 많이 계시는데요 저희 직원들 보면서 Tiara 직원들 얼굴 모양이 바뀌고 코 모양도 바뀌고 피부톤도 예뻐졌다는 말씀들 많이 하고 계십니다 저희가 어떤 새로운 디자인이라든지 케어가 들어오게되면 먼저 직원들이랑 원장님들이 먼저 테스트를 하고 난 다음에 손님들한테 안전하게 해드리기 때문에 전혀 문제없이 디자인도 잘못되는 경우가 거의 100% 없습니다 여러분들 걱정하지 마시고 저희 TR에 오셔서 예뻐지시고 또 건강해지시기 바랍니다ក៏តែមានអតិជនដែលគាត់អញ្ជើញមកមជ្ឈមណ្ឌលថែសារសម្ផស្សធីរ៉ាជាប្រចាំគឺមួយសប្តាហ៍គាត់អញ្ជើញមកម្ដងមួយសប្តាហ៍គាត់អញ្ជើញមកម្ដងអញ្ចឹងគាត់ថាស្រឡាញ់ធីរ៉ាអញ្ចឹងចង់ខ្លាចជាបុគ្គលិករបស់ធីរ៉ាម្ដងចា៎ដោយសារតែគាត់ឃើញបុគ្គលិករបស់ខាងមជ្ឈមណ្ឌលថែសារសម្ផស្សធីរ៉ាគឺមានថាប្រែប្រួលច្រើនអ្នកខ្លះក៏ប្លែកច្មោះអ្នកខ្លះក៏ប្លែកទម្រង់មុខអ្នកខ្លះក៏ប្លែកពណ៌ស្បែករបស់គាត់មើលទៅឃើញភ្លឺសស្អាតស្អាតហេតុអីបានប្លែកដោយសារលោកស្រីគាត់តែងតែមានសេវាកម្មថ្មីថ្មីដូចជាផលិតផលថ្មីថ្មីមកអញ្ចឹងនៅពេលដែលមុននឹងធ្វើសេវាកម្មនឹងជូនអតិថិជនគឺគាត់ត្រូវតែប្រកាសចិត្តថាគ្មានផលប៉ះពាល់ហើយនឹងមានប្រសិទ្ធភាពខ្ពស់អញ្ចឹងគាត់តែងតែធ្វើចំពោះខ្លួនឯងហើយគឺយើងធ្វើជាមួយនឹងអតិជាមួយនឹងបុគ្គលិកចាបុគ្គលិកផ្ទាល់អញ្ចឹងសេវាកម្មមួយមួយគឺប្រកបថាមានសុខភាពល្អហើយមិនប៉ះពាល់ដល់បញ្ហាទៅពេលក្រោយបងអញ្ចឹងបើសិនជាអ្នកដែលគាត់ចង់បានស្បែកស្រស់ស្អាតហើយនឹងមានសុខភាពខ្ពស់អាចជួយមកមជ្ឈមណ្ឌលបានយល់ហើយអញ្ចឹងបងប្អូនភ្ញៀវដែលគាត់ជួយមកគាត់ចង់ខ្លាចជាបុគ្គលិកដោយសារបានធ្វើហ្វ្រីហើយបានធ្វើមុនគាត់ទៀតចាដោយសារតែលោកស្រីគឺគាត់ត្រូវតែទាំងអស់តែម្ដងចាតែខ្លួនឯងតែដល់បុគ្គលិកសិនបើមិនថាអត់កើតទេអត់ធ្វើឲ្យភ្ញៀវទេតែដល់ពេលតែទៅស្អាតចាដល់ពេលអញ្ចឹងបុគ្គលិកមួយមួយឥឡូវចាដូចតារាអញ្ចឹងតែឥឡូវខ្ញុំសុំចង់តែដែរខ្ញុំសុំកាត់ឈ្មោះដែរចាខ្ញុំសុំធ្វើជាអ្នកតេស្ទ័រដែរចាចាជួយជួយ원장님랑저랑먼저해야그다음에테스트를받기때문에제일첫번째하는거원장님하고저입니다아이보컬럭그것면뜸농짓뭐띠다나이세មុននឹងធ្វើបបលោកកលឹកគឺលោកស្រីទាំងពីរគាត់ធ្វើមុនចាចាអត់សិនភ័យណាចាធម្មតាទៅវិញម៉ាស៊ីននឹងថ្មីល្អមកមកក្តៅទំនឹកមកក្តៅតែបើឲ្យគាត់ធ្វើមុនគាត់រៀងភ័យដែរគាត់ថាអីយកគាត់មកពិសោធន៍មិនតែគាត់ឃើញមេធ្វើហើយមេស្អាតចាអត់មានបញ្ហាអត់មានបញ្ហាចាបុគ្គលិកឆ្លាតឆ្លាតដូចលោកស្រីអរគុណចាអញ្ចឹងទាំងអស់នេះគឺសិទ្ធិតែជាការចាសម្រិតសម្រាំងចាធ្វើយ៉ាងណាផ្ដល់ជូននៅសេវាកម្មផលិតផលចាដែលមានគុណភាពចាគុណភាពប្រសិទ្ធភាពព្រមគ្នាហើយក៏ដូចជាសុខភាពមួយទៀតជូនដល់បងប្អូនទាំងអស់គ្នាផងដែរធ្វើក៏អត់មានផលប៉ះពាល់ទៅប្រហែលឆ្នាំក្រោយទៀតក៏មិនមានផលប៉ះពាល់ដែរចាអញ្ចឹងបងប្អូនទាំងអស់គ្នាអញ្ជើញមកធីរ៉ាបានទីតាំងផ្ទះលេខ64ផ្លូវលេខ566សង្កាត់បឹងកក់ពីខណ្ឌទួលគោករាជធានីភ្នំពេញឬក៏ទូរស័ព្ទលេខ010 994 777 864 0140 0112 និង Facebook Page Korean Thera Beauty Show ហើយអរគុណដល់ផលិតផលដុកទ័រធីរ៉ាដូចគ្នាចាអរគុណដល់តារាកញ្ញូផងដែរចាមានពុយពេចយ៉ាងណាដែរចាចុះក្រោយក៏សូមអរគុណចាដល់អ្នកស្រីធីរ៉ាចាសង្ឃឹមថាបានជួបគ្នាឆាប់ឆាប់ចាសាក់សាក់តែតែមកតែស្ទើអាតែស្ទើហ្នឹងកាត់មួយសិនចាចាមកតែស្ទើដល់ពេលមកធ្វើសេវាកម្មផ្សេងផ្សេងអាហ្នឹងមកជួបចាស្ទើតែម្ដងចាហើយក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នខ្លាំងមែនតើណាគាត់សូមអរគុណចាអរគុណច្រើនមកណាអរគុណច្រើនចាអរគុណច្រើនដល់បងស្រីជូនពររូបសម្រាប់កាន់តែស្រស់ស្អាតសុខភាពល្អរលួយបាត់ច្រើនកាន់តែល្បីអរគុណដល់លោកស្រីនិងបងស្រីអរគុណដល់បងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនាដូចគ្នាចាពេលនេះខ្ញុំនរអ្នកនាងសូមអរគុណសូមគោរពលា